្រុមមន្ត្រីខ្ញុំហ្នឹងគឺមកអោចាជួបវត្តមានអ្នកអោជួយលោកប្រុសលោកស្រីលោកពូអ្នកមីងពុកម៉ែបងប្អូនលោកនេះលោកតាទីគ្រប់របអាននិងទីស្រឡាញ់បាទឥឡូវឃើញថាពេលវេលាកម្មវិធីកាត់សក់បង្កក់សេរីបានមកដល់ហើយបាទតំការរៀបចំរបស់លោកគ្រូអាចារ្យជាអធិបតីបាទពេលវេលាមកកំណត់ត្រឹមត្រូវចាំឃើញថាលោកគ្រូអាចារ្យកំពុងតែឆ្លៀតពាក់វាយក្បិនបាទជាមួយនឹងឈុតឆាករបស់គាត់ដើម្បីប្រកបពីកាត់សក់បង្កក់សេរីជាមួយនឹងយាយរបស់គាត់បាទនឹងយាយគាត់នឹងខាងសំអាងហ្នឹងបាទពុកនៅលមូលកន្លែងលុកលុកហ្នឹងបាទទាំងក្រុមអញ្ជើញបាទវត្តមានលោកលីលោកតាចូលរួមបាទជាកិត្តិយសជាថាប់អីពុំពោះបាទជាពិសេសលោកយាយលោកបាទពុទ្ធជាមនុស្សបងប្អូនចៅបាទដើម្បីចូលរួមបំពេញស្រីសុខស្ងៃដល់ពុទ្ធបរិស័ទនេះហើយទៀតបងប្អូនហើយជាថ្មីបាទក្រុមអញ្ជើញបងប្អូននៅខាងសំពៅលូនបាទខាងសំពៅលូននឹងខាងភូមិអីបាទភូមិអូរីអូអើភូមិអូអូភូមិអូតំបន់ផលិតតំបន់ផលិតអេមានច្បាស់ខ្ញុំប្រាប់បាទភូមិអូក្លូ13អរគុណបងស្រុកម្លៃភូមិសន្តិភាពភូមិសន្តិភាពអរគុណញ៉ៃរបស់គ្នាឡើយពីប្រាប់ខ្ញុំប្រាប់ខ្ញុំខ្ញុំមកវិឆ្ងាយខ្ញុំដឹងមកច្បាស់អ្នកនៅនឹងដែរដឹងមកច្បាស់ហើយទៅខ្ញុំមកពីម្លៃដែរខ្ញុំមានមិនបាត់បោះគាត់មកពីម្លៃដែរហ្នឹងខ្ញុំមកពីម្លៃដែរម្លៃមិននៅក្បែរហ្នឹងម្លៃនៅក្បែរខ្ញុំព្រឹកមិនដឹងមកយថាទៅយើងអត់ដឹងដល់ពេលយើងនិយាយខុសគាត់ប្រអូអាហ្នឹងខុសហើយនេះត្រូវទាំងរមូលហើយទាំងទៅតែមិនចាំហើយសំពើនោះដល់ប៉ិតខ្ញុំមកកម្មវិធីនៅនឹងច្រើនអងហើយបាទស្គាល់ហើយសំពើនោះបងប្អូនអ្នកស្រុកអ្នកភូមិនេះចិត្តល្អណាស់បាទចិត្តល្អចិត្តបានស្នាមញញឹមសប្បាយរីរីរាក់ទាក់បាទបាទស្គាល់ខ្ញុំស្គាល់ដល់ផ្លូវខ្ញុំស្គាល់ស្រុកភូមិនេះសំពើនោះបងសំពើនោះខ្ញុំដល់ផ្លូវហ្នឹងឡើងទៅលើវិញឡើងទៅកោយប៉ែតាឡើងទៅដល់កូនដំរីហ្នឹងទៅគ្រប់តែបានមួយដែរចាំក្រុមជើញបាទបងប្អូនអ្នកស្រុកអ្នកភូមិបាទបាទសុំជើញលោកប៉ាអ្នកបាទជើញមកកាន់ទៅអីបាទអ្នកចិត្តខាងអីមកមើលមកពីថែមទៅអី2 3ទៀតមកដើម្បីឲ្យគាត់ច្រើនតិចបងប្អូនអបលុបវាបានតិចច្រើនតិចថាជួយថាស្ដាំបាទបងប្អូនអ្នកស្រុកអ្នកភូមិមកមើលអស់ហើយបាទកំដឹងថាធំរោះនេះគ្រឿងស្អាតប៉ុណាខ្ញុំចង់មកហាយតែប៉ុណ្្នឹងនេះមកមើលមកអត់មានគិតលើកែទេបាទតាមមកអញ្ចាស់កម្មធីមចាស់ដើមការគាត់ម៉ៅប្រាច់ហើយបាទគាត់ម៉ៅមកនៅនឹង3ខែអូអូតែកំភឿនោះអាក្រឹមពុទ្ធគេកំជឿមានយល់មុខឲ្យផងឯងត្រូវលោវ៉ាឯងបាទលោកសំដាងជើងមកមកអីខាងស្ដាំដៃនេះមកបងប្អូនថាកូនស្រីបាទបាក់ប៉ាថាកូនស្រីជើងនៅខាងស្ដាំដៃអូកោថ្មីហៅអាមុខនឹងរោយយកមកមានហៅអាយើងធម្មតាយើងអ្នកសំដាងគាត់ថាតែហៅរងឯងហៅតាមទូទួតាមទូថាប់ក្រោយខ្នងអញអូនេះនៅមុខនេះហើយ2ម៉ែត្រពីគ្នាយើងហៅមកហៅអារួចខ្ញុំធម្មតាបាទស្វែងមកពីភូមិពេញរបស់សំពើលួនមកដល់អាហុកហៅអាតាពីមកតែផ្ទះវិញមានគេគាត់ស្គាល់ចាំយើងនៅមានទីផ្សារហ្នឹងបាទយកតែគ្មានលេខស្គាល់ភ័យវិញហ៎ក្រោធ្វើម៉ាំងវិញតែមកនេះឃើញថាបងប្អូនសុំជួយបងតណ្ដកុំខាតពេលវេលាទៅណាឥឡូវនេះខ្ញុំយកមកអរគុណបងកាលតណ្ដករីអរគុណញ៉ាជូនក្តីនៅសំខាន់កំពុងខាត់ទេជួយស្អាតមានស្នាមទៅព្រមពេញចែកដនកម្មវិធីច្រើនណាស់ហើយនេះអូនផងចាចាបងរំលឹកពេលនេះបរាខ្មែរតាមទលានត្រឡប់ដូនតាអញ្ចឹងយើងរៀបចំក៏មានម៉ោងពេលម៉ោងវិជាកាលថ្ងៃប្រហែលថ្ងៃ3ទៀតអាកម្មវិធីច្រើនអញ្ចឹងក្រុមបាទទៅដល់ក្រុមជ័យមកខាងកូនស្រីយើងបងអូនបងហ្នឹងហើយបងទៅបងម៉ែជ័យមកខាងកូនកំពុងយើងនឹងជិះទៅខាងកិត្តិយសនេះអូដល់បងសំឡេងទៅជិះបងប្អូនយើងអឺ
thầy ở lâu nhiều cái điều và thầy mất trong chùa luôn và mau tết sơn la xin rap lục đi kêu mà phong tiền cái thầy khát sốt sốt đấy đấy để và bây giờ cả lâu chơi cái chuyện cái điều để cùng đi và cùng gặp một thầy bảo quát gặp một thầy cắt tóc ở lâu sống chơi mau nhé tết sơn la lên dùng san để gặp một thầy chút chắc cắt tóc và để liền lồng lõm chiều hôm nay tao chạy cái tên cho bọc và đụng đẹp truyền và bộ tên là chạy khắp đây rồi đấy đây đút từ môi khang sẽ là bạc bà lại tình chất bọc này rồi đấy và con khai bà lại tình chất và em đã đồng này con có một miền bà lại bình đất hai bao viện tình phì hai viện tình mũi kê hai chú đốt đặt tay vào đó kê viện cắt sọ tí và thì lấy các ai cô sợi mà hài sống chơi trong đặc lên tôi cũng đã bắt thắt chi khai để nó sống chơi ไปเยี่ยมกันนะเอ้ยยังเงินบ่ก็สะอาดตรําด้วยกี่ไก่บ่จะล่องๆได้ไอ้เตียบติดกับปังมึกบ่ปานบ่ปานเยี่ยมกันนะเอ้ยยังเงินบ่ก็สะอาดตรําด้วยกี่ไก่บ่จะล่องๆได้ไอ้เตียบติดกับปังมึกบ่ปานบ่ปานเยี่ยมกันนะเอ้ยโคนาย
ចាំចាំពុរដ្ឋដល់3ឲ្យដល់ព្រមគ្នាណាបងប្អូនបាទពុរដ្ឋដល់3ទៅចាត់ឲ្យយើងក៏បន្តទៀតចុះអរគុណបងសិនធប់សិនបាទម្ដងទៀតមើលងើបថាឲ្យបីម្លេះត្រៀម1 2 3អរព្រមគ្នាមើលគុណបងឲ្យច្រើនណាស់ហែនប៉ិតមែនបាទបាយបបាមកថាគុណបងបាយបបាមកថាគុណរបស់ណងចិត្តអត់ទៅចិត្តសុំអាចារ្យស្រីណាក៏មិនរំលងតែក្លាយប្រហងជាព្រាននេះបើលើកដៃសុភ័ក្រគេថតមួយញឹមមើលជាព្រាននារីលើកគេនិយាយតតគ្នាថាបរងសង្ហាត្រៀមត្រៀមត្រៀមអស់ហើយចាំសិនអស់1 2 3អស់សុភ័ក្រសូមកាត់បាយចប់នេះគ្រប់យកសម្ដែងឯកឧត្តមគៀវភឿបទយើងជួយជួយពិធីអត្តប្របីនេះអគុណច្រើននឹងជួយគ្រប់គ្រងតែគ្មានអ្នកណាគ្រប់គ្រងក្រៅពីខ្មែរយើងដូចគ្នាទេគេសក់គេគេគ្រប់គ្រងគេស្រឡាញ់ណាប្របីនេះខ្មែរយើងហ្នឹងហើយចង់តែយើងគឺអត់មានអីទេគ្រប់គ្រងគ្រប់គ្រងទាំងអស់គ្នាទៅតែរលត់រលត់តែទីទៀតនៃលោកនេះគឺបងដែរសុខសប្បាយក្នុងការធ្វើការបាទបាទបាទហើយអរគ្រប់បាទចាំតែចាក់ដល់សំអាតចាំតែបើជួយទៅចាំតែយើងបាទបាទអីកូនប្រស្រីបែបមករកគ្នាមួយបែបមករកគ្នាទៅចេះរកគ្នាពីពេលនេះទៅបាទរវាងអត្តមស្បៃនិងអត្តមភរិយាគេហៅសាមញ្ញជាក្រៀមគេហៅថាប្តីប្រពន្ធណាបាទប្តីជាមេគ្រួសារប្រពន្ធជាចំណងជាមេផ្ទះណាហើយទីទៀតអ្នកដែលខ្លាចទៅជាណាម៉ាក់គេខ្លាចទៅជាអ៊ំគេខ្លាចទៅជាយាយណាខ្លាចទៅជាតាគេឯងយល់ទេអូនកុំភ្លេចចាំអមឆីការវិវត្តឆាចោពេចចាំអមឆីផលរបស់ខ្ញុំដំណើរទៅមុខខ្ញុំជាខ្ញុំនៅណែកូនខ្ញុំមានអ្នកខ្ញុំចាំនៅណែពីពេលនេះទៅចាំអមអូនអាចកំងចាំគ្នាទី1ទី2អត់ឲ្យគ្នាណាអាចទៅព្រោះឲ្យគ្នាហើយទី3ខំប្រឹងប្រែងរកប្រាក់ណាខំប្រឹងប្រែងរកប្រាក់បាទនេះជាសុភមង្គលតែយើងសូមឲ្យអានដល់មើលជាចាំដល់ពេលខ្មែរឯងមានទ្រព្យសម្បត្តិនឹងហើយនៅសម្បត្តិដ៏សំខាន់របស់យើងសម្បត្តិដ៏សុខសប្បាយរបស់យើងណាបើចឹងបងទៅពីសូមអង្គុយចុះហើយនឹងជួយពិធីបួងសួងហើយខាងអ្នកភ្លេងយើងមានរបាំបាច់ការជួបពណ៌ទេអត់ទេមិនអីទេមានបងមានអូនៅរកបងល្អសោះបាទបាទអរគុណចូលដល់កម្មវិធីបួងសួងរួចទេវតានិទានអប្សរទេវតានិទានអប្សរតែត្រូវថាខោះមកបាទការជួបពោជួបស្ដាយអត់ចង់បិទទេបងប្អូនតើអត់មានអីកើតឡើយចង់សុំបាទយកសណ្ដានទាំងអស់ស្ដាយអត់មានអីកើតឡើយសុំយកដៃសុភ័ក្រទៅបងប្អូនមកជាស្ថានគុំសុំសុំនៅកត្រាយះប្រតអភិសកទេវីស្ដេចទេវតាបងប្អូនចង់មកបើមើលណាសំផិនលូនមកទេវកទេវតាណាដែលថាសួរដែលប្រតិបត្តិសិទ្ធិមកថាដល់ទីទៀតទៅបានអត់ដៃទៅហើយចាំឲ្យសមោទេកត្រាយះប្រតសុំជួយលោកអាចារ្យធ្វើពិធីគួងសួងដូចទៅអ្នកមោទសៈពុទ្ធតោរហតោសម្មាសម្ពុទ្ធសៈអ្នកមោទសៈពុទ្ធតោរហតោសម្មាសម្ពុទ្ធសៈស្រៈសមេទេពុទ្ធសេផោគ្រប់ព្រះកណ្ដាលសម្បត្តិនេះខ្ញុំកាន់ទៅដៃមកពុទ្ធលោកសេរសារគូស្វាមីភរិយាថ្មីនេះស្រីពុទ្ធតោចាប់ទេតេវាមតសេមុខលៀននោះព្រះកណ្ដាលម្ចាស់សូមរតនាដល់គុណព្រះសិរីពុទ្ធគុណព្រះពុទ្ធលៀនម្ចាស់លោកបងប្អូនដែលពីខាត់ឆ្វេងនៅខាងស្ដាំនៃគូស្វាមីភរិយាថ្មីនេះហើយគឺខ្ញុំសូមលាគ្នាបានអង្គសាយនៅបងប្អូនសូមរកគ្នាដល់ព្រះអាទិត្យម្ចាស់លោកបងប្អូនដែលពីខាត់ឆ្វេងនៅខាងស្ដាំនៃគូស្វាមីភរិយាថ្មីនេះហើយគឺខ្ញុំសូមលាគ្នាបានអង្គសាយនៅបងប្អូនសូមរកគ្នាដល់ព្រះអាទិត្យម្ចាស់លោកបងប្អូនដែលពីខាត់ឆ្វេងនៅខាងស្ដាំនៃគូស្វាមីភរិយាថ្មីនេះហើយគឺខ្ញុំសូមលាគ្នាបានអង្គសាយនៅបងប្អូនសូមរកគ្នាដល់គុណព្រះត្រៃបិដកគុណព្រះកេណាស្របគ្រប់អង្គអញ្ជើញលោកយកគុណពីពូនៅក្នុងពិធីដើម្បីពិសេសពីពលីកាសម្បត្តិលោកបាទអតិទេវីសម្រាប់ប្រការលោកដែលមានវិជ្ជាមានប្រពន្ធបានប្រពន្ធដែលជាស្ដេចទីណាដល់ពេលនេះវិជ្ជាតែងអង្គជាព្រះគ្រឹះក្នុងសម្បត្តិកាយាទទួលលោកផលជាគូស្នេហ៍មេបាទទៅចាប់ប្រពន្ធខ្ញុំចូលប្រកាសអតិទេវីទូទាំងបងរៀបចំការសម្បត្តិកសាស័យគូប្រស្រីលោកបាទទីនៅពេលនេះដើម្បីបង្កើតសេចក្តីគិតផលប្រពន្ធរបស់ប្រពន្ធទៅជួបគ្នាសម្បត្តិក្នុងសន្តានដើម្បីខកខានពុជិតពីប្រតិបត្តិតោះដល់